ឯកឧត្តមសុរតសាគីបាននិយាយថាប្រទេសចិននិងកម្ពុជាគឺជាមិត្តដ៏ស្និទ្ធស្នាលមិត្តពិតប្រាកដនិងទុកចិត្តគ្នា Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវអនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិនបានលើកឡើងថាប្រទេសចិននិងកម្ពុជាគឺជាមិត្តដ៏ជិតស្និទ្ធមិត្តពិតប្រាកដនិងទុកចិត្តគ្នាហើយតាមរយៈការពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាបន្តបន្ទាប់រវាងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរចំណងមិត្តភាពនេះបានប្រែក្លាយទៅជាមិត្តដាច់ខែកដែលមិនអាចបំបែកបាននឹងកាន់តែជំរុញកិច្ចសហប្រតិបត្តិការនៃការកសាងសហគមន៍វាសនារួមចិនកម្ពុជាក្នុងយុគសម័យថ្មីឲ្យលេចចេញជារូបរាងនិងមានដំណើរការកាន់តែរឹងមាំប្រកបដោយគុណភាពកម្រិតនិងស្តង់ដារខ្ពស់នេះបើតាមអត្ថន័យនៃជំនួបពិភាក្សាការងាររវាងសម្ដេចឧបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងឯកឧត្តមសុរតសាគីអនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិននិងគណៈប្រតិភូជាការឆ្លើយតបសម្ដេចឧបតីហ៊ុនម៉ាណែតក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនចិនដែលរួមចំណែកក្នុងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាឱ្យមានការរីកចម្រើនព្រមទាំងបានបញ្ជាក់ថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានឹងបន្តការគាំទ្រនិងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឱ្យកាន់តែរឹងមាំបន្ថែមទៀតមុននឹងបញ្ចប់សម្ដេចឧបតីនិងឯកឧត្តមសុរតសាគីក៏បានពិភាក្សានឹងឯកភាពក្នុងការបន្តពង្រឹងនិងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនរវាងចិនកម្ពុជារួមមានសេដ្ឋកិច្ចពាណិជ្ជកម្មសង្គមវប្បធម៌ទេសចរអប់រំការបណ្ដុះបណ្ដាលវិជ្ជាជីវៈការផ្លាស់ប្ដូរប្រជាជននិងប្រជាជនការធ្វើទំនើបកម្មវិស័យឧស្សាហកម្មនិងបច្ចេកវិទ្យាការពង្រីកការនាំចេញផលិតផលកសិកម្មកម្ពុជាទៅកាន់សាធារណរដ្ឋប្រជាមានិតចិនការពង្រឹងកិច្ចសហប្រតិបត្តិការលើច្រករបៀងមជ្ឈមណ្ឌលអង្គរនិងកិច្ចសហប្រតិបត្តិការច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យាព្រមទាំងការបន្តពង្រឹងកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដើម្បីជាផលប្រយោជន៍រួមនៃប្រទេសទាំងពីរក៏ដូចជាក្នុងតំបន់និងសកលលោកយ៉ាងផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ